រិយសច្ចៈគឺជារូបមន្តនៃការដោះស្រាយបញ្ហាដែលមានលក្ខណៈវិទ្យាសាស្ត្រនិងមានហេតុផលអរិយសច្ចៈគឺជាឧបាយសច្ចៈឧបាយជារូបមន្តនៃការដោះស្រាយបញ្ហាជីវិតជាវិធីរំលត់សេចក្តីទុក្ខជាឧបករណ៍ដែលនាំទៅរកសេចក្តីសុខដែលមានលក្ខណៈជាវិទ្យាសាស្ត្រមានហេតុផលច្បាស់លាស់មិនបាច់មានការអង្វរសូមការប្រោសប្រណីឬសុំជំនួយពីអាទិទេពណាឡើយគឺអ្នកណាធ្វើហេតុអ្នកនោះនឹងទទួលបាននូវផល